បងប្អូនជួយ share វីដេអូម្នាក់មួយបងប្អូនលើកទឹកចិត្តមេម្ចាស់ក្រុមហ៊ុនកំណប់សម្រស់ដែលគាត់ចំណាយលុយខ្ទង់ម៉ឺនណាបងប្អូនធ្វើផ្ទះនិងទិញដីជូនលោកអ៊ំជាអតីតវីរៈកងទ័ពធ្វើហើយហើយបងប្អូនអរគ្នា 15000 15000ដុល្លារ 15000ដុល្លារជួយក្រៅទៀត អូ ស្មើនឹង5លានទៀត បាទសំខាន់ឲ្យកំណត់សម្រស់ជាដើមទុនដើម្បីអ៊ំលក់ទៀត នេះជាក្មួយកណប់សម្រស់គាត់ បាទ ជួយមកខ្ញុំលើវរៈកងទ័ពលើវរៈយុទ្ធជនដល់អង្គអាចក្លាហានដែលខំឈរជើងនៅព្រំដែន2ឆ្នាំ83 បាទបាទ អានឹងហើយជាវរៈយុទ្ធជនដើម្បីតម្កល់ទុកឲ្យក្មេងចំនួនក្រោយដើម្បីតម្កល់ទុកឲ្យអ្នកនៅសេសសល់ បាទអ៊ំបាទ អានឹងជាវរៈគំរូដ៏ឆ្នើម បាទ ដៃស្ដាំរបស់ជាតិ បាទអ៊ំបាទសំខាន់ផ្ទះស្អាតណាអ៊ំអើយ គេពីរ អ៊ំទប់កេងពីរហើយ បន្ទប់គេងពីរបន្ទប់បាយមួយ ទប់ទួលសៀវមួយ បន្ទប់ទួលឈៀវមួយ អែមកអ៊ំអែមក បន្ទប់ទឹកមួយ ហ្នឹងហើយបងប្អូនបាទអញ្ចឹងបងប្អូនគ្រប់គ្រងផលិតផលកំណត់សម្រាប់ទាំងអស់គ្នាដើម្បីឲ្យមេគាត់មានលទ្ធភាពធ្វើផ្ទះជូនបងបងវីរៈកងទ័ពទៀតឥឡូវខែ1ថ្ងៃទី1មេធ្វើមួយទៀតអ៊ំដឹងអត់អ៊ំ ដឹងធ្វើនៅអេសតុក បាទស្តុកអត់បងគុំ មុំបាទនៅខាង ភូមិភូមិធ្វើនៅស្រុកណាភូមិណា គឺស្រុកតំបែ ស្រុកតំបែភូមិអី វាខ្ញុំបាទស្គាល់ភូមិ ប្រាប់មកស្គាល់ អ៊ំមានដឹងថា ម្ដាយខ្ញុំអ្នកនៃអាការក្នួចអ្នកពោជើងខាត បាទអ៊ំបាទ អ្នកស្រុកត្បូងឃ្មុំ បាទអ៊ំអ៊ំមានដឹងថាធ្វើផ្ទះជូនពីណាគេវីរៈកងទ័ពដែរ វិតអត់ដែលបាន ព្រឿងព្រឿងសុជាតិហ៎ ព្រឿងសុកជាតិ បាទព្រឿងសុជាតិអ្នកផ្ដាល់ហ៎ហ្នឹងហើយបងប្អូនបាទគឺមេខ្ញុំគាត់លក់ពីផលចំណេញកំណត់សម្រាប់គឺគាត់យកធ្វើផ្ទះពិតពិតអញ្ចឹងហើយមេខ្ញុំនឹងចុះលក់តាមទីផ្សារបងប្អូនជាតំណាងចូលរួមគ្រប់គ្រងកំណត់សម្រាប់ព្រះបានដូចជាបងប្អូនចូលប៉ុនហ្នឹងព្រោះអីផលប៉ុនគឺបានមកពីកំណត់សម្រាប់គឺច្រើនមែនតែនតែម្ដងបងប្អូនអរគ្នា ចូលបង្ហាញទៀត មួយខ្លងគឺ15000 15000ហ្នឹងបងប្អូននេះចាំខ្ញុំឲ្យបងប្អូនមើលនៅក្នុងផ្ទះបងប្អូនចូលមើលជាក់ស្ដែងមកបងប្អូននេះផ្ទះគាត់ហ៎បងប្អូនអាចចូលមើលបានអូយបងប្អូនឲ្យស្អាតមែនតែនតែម្ដងណាគឺមេម្ចាស់ប្រេងកំណត់ស្រុកទឹកចិត្តគាត់គឺធំទ្រំទលាយមែនតែនតែម្ដងឥឡូវអ៊ំគាត់បានបើកទ្វារឲ្យចងបងប្អូននេះអូយទប់ទូឈៀវនេះទប់គេងបងប្អូននេះអឺស្អាតបងប្អូននេះដំបេះបងប្អូននេះ ហើយមួយហើយនៅមួយទៀតហ្នឹងបងនេះមួយទៀតនេះមានវិដានមានអីឡើងត្រជាក់ធំល្វឹងល្វើយអញ្ចឹងបងនេះនេះកន្លែងអឺអឺមុខមហូបយើងចុងភៅអញ្ចឹងបងអាចមើលបាននេះនេះទប់ទឹកបាទទប់ទឹកអញ្ចឹងបងនិយាយរួមទៅគឺគាត់ទឹកចិត្តធំទូលំទូលាយមែនតើតែម្ដងអ៊ំអ៊ំសប្បាយចិត្តអត់អ៊ំ សបាយសបាយអូរកអីប្រៀបអត់បានទេ សំខាន់មិញមេឲ្យមួយលានទៀតណា មិញមេបន្ថែមឲ្យមួយលានទៀត បាទ អីអឺម្សៅ កំ កណប់ ណប់ កម្រោះចំ ឲ្យល នួន ក់ 2ឈុតទៀត ពីរឈុតពីរឈុតធំហ្មងណា 2ឈុតធំ អ៊ំអ៊ំ ទៀត មានដឹងថាពីរឈុតហ្នឹងបើគិតតម្លៃក្រុមហ៊ុនម៉ានេះខ្ទង់200ជាង200ជាងបាទហ្នឹងហើយបងប្អូនបាទអរគុណច្រើនអរគុណច្រើន